ចង់បេះចន្ទីមួយឆ្នាំដូចគ្នាមួយហាត់បាន2តោនឡើងទៅ3ទៅ4តោនបងប្អូនតើថែតពីដើមរដូវទៅចាំពាក់កណ្ដាលមិនបានអា3 4តោនគេនៅ500គីឡូមួយតោនហ្នឹងហើយអញ្ចឹងចន្ទីឥឡូវហ្នឹងដើមខែ10ថែទាំចៃបងប្អូនដើម្បីសន្សំថាមពលសន្សំអាហារក្នុងការត្រៀមខ្លួនបញ្ចេញត្រួយឬក៏បាញ់បញ្ចេញត្រួយបងប្អូនធ្វើការប្រើពីមុខនេះខ្ញុំធានាជូនទៅលើគុណភាពហើយខ្ញុំមានទាំងបច្ចេកទេសជូនបងប្អូនការថែទាំពីដើមរហូតដល់ប្រមូលផលមានបញ្ហាអីបងប្អូនត្រូវផ្ដល់ព័ត៌មានខ្ញុំច្បាស់បន្តិចពេលខ្ញុំសាកសួរទៅយើងនិយាយគ្នាបានប្រើប្រាស់ត្រូវអញ្ចឹងកុំលាក់សុំចិត្តបងប្អូនមួយប្រើពីមុខនេះចំណុះទឹក1000លីត្រហើយមួយទៀតបងប្អូនលាយមួយថ្នាំជំងឺផងបើមានលទ្ធភាពបងប្អូនយកថ្នាំជំងឺមកលាយមួយឈុតពៅប៉ុនឬសំថាពលទាញត្រួយហ្នឹងដើម្បីឲ្យអត់សម្លាប់មេរោគឬដែលវារួចពីរដូវវស្សាត្រាំទឹកហើយផ្សះមុខកាត់មែកដែលយើងបានកាត់មែកហ្នឹងបងប្អូនប្រកាសអត់ថាវាអត់មានបាក់តេរីនៅតាមមុខកាត់ឬក៏វាសះរបួសអអញ្ចឹងមានតែរឿងអីអត់ថែមថ្នាំជំងឺមួយថ្នាំពៅបាញ់មួយវគ្គឬពីរវគ្គទៅល្អបំផុតជួយឲ្យចន្ទីស្រួលខ្លួនសុខភាពល្អអត់មានមេរោគផលិតត្រួយផ្កាផ្លែតាមតម្រូវការរបស់យើងហើយយើងថែទាំតាមវគ្គភ្លាត្រូវមកអញ្ចឹងបងប្អូនចង់បានព័ត៌មានច្បាស់បច្ចេកទេសច្បាស់ប្រឹក្សាមួយខ្ញុំបានតាមលេខទូរស័ព្ទក៏បាន chat ចូល page ក៏បានចង់កំងក៏កំងបាន free សេវាដឹកដែរបងប្អូនមួយឈុតនឹង1000លីត្រហើយយើងមានអាឈុតធំសម្រាប់ទឹក2000លីត្រអញ្ចឹងបងប្អូនដីប្រមាណប៉ុណ្ណាទំហំប៉ុណ្ណាមួយហាត់ពីរហាត់អីយើងតម្រូវការតាមនោះបងប្អូនតាក់ទងមកចាអរគុណ។